អង្គវេទិកាតែមួយជាទីគោរពនៅពេលដែលយើង stress ពីការងារឬការសិក្សាយើងគួរតែទៅតំបន់ទេសចរឬតំបន់ដែលពោពេញដោយធម្មជាតិស្រស់បំព្រងឬសំឡេងសត្វយំជីបជីបទឹកហូរវូវូគ្រាន់តែគិតក៏មានអារម្មណ៍ថាស្រស់ស្រាយដែរមែនទេអង្គវេទិកាទាំងមូលជាបឋមខ្ញុំបាទសូមគោរពអាចារ្យលីនវុឌ្ឍសកលវិទ្យាការនៃសកលវិទ្យាល័យបេធីអន្តរជាតិជាទីគោរពសូមគោរពគណៈអធិបតីគណៈកម្មការនិងអង្គវេទិកាទាំងមូលជាទីគោរពខ្ញុំបាទឈ្មោះគុណមេត្រីជានិស្សិតឆ្នាំទី2ឆមាសទី2នៃមហាវិទ្យាល័យវិស្វកម្មនៃសកលវិទ្យាល័យបេធីអន្តរជាតិសាខាទី1ទូស្លែកថ្ងៃនេះខ្ញុំបាទពិតជាមានសេចក្តីសោមនស្សរីករាយដែលមានវត្តមាននៅទីនេះដើម្បីនឹងមកបកស្រាយនៅប្រធានបទដែលបានលើកឡើងថាវិស័យទេសចរត្រូវបានចាត់ទុកជាមាសបៃតងដែលរួមចំណែកយ៉ាងសំខាន់ក្នុងការបង្កើតប្រាក់ចំណូលនិងអភិវឌ្ឍសេដ្ឋកិច្ចមុននឹងឈានដល់ការបោះស្រាយប្រធានបទខាងលើកាន់តែក្បោះក្បាយនិងស៊ីជម្រៅថែមមួយកម្រិតទៀតនោះអនុញ្ញាតឲ្យខ្ញុំបាទពន្យល់នៅន័យរបស់ពាក្យកលឹះជាមុនសិនបើយោងតាមក្រសួងទេសចរពាក្យមាសបៃតងមានន័យថាជាការនាំចេញនៅនឹងកន្លែងដែលរួមចំណែកក្នុងការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចតាមរយៈការបង្កើតប្រាក់ចំណូលជូនជាតិការអភិវឌ្ឍនឹងការរីកចម្រើននៃវិស័យទេសចរហើយបើយោងទៅតាមវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតពាក្យអភិវឌ្ឍមានន័យថាការរីកចម្រើនលូតលាស់ដូចនេះប្រធានខាងលើមានន័យថាវិស័យទេសចរត្រូវបានចាត់ទុកជាការរួមចំណែកលើកកម្ពស់វឌ្ឍនភាពសេដ្ឋកិច្ចចូលរួមក្នុងការបង្កើតប្រាក់ចំណូលនិងការរីកចម្រើនលូតលាស់នៃសេដ្ឋកិច្ចជាតិជាការពិតណាស់ប្រទេសកម្ពុជាជាប្រទេសដែលសម្បូរដោយធនធានវប្បធម៌និងធនធានធម្មជាតិដែលអំណោយផលដល់ការអភិវឌ្ឍវិស័យសេដ្ឋកិច្ចតាមរយៈការប្រើប្រាស់វិស័យទេសចរវប្បធម៌និងវិស័យទេសចរធម្មជាតិដ៏សម្បូរបែបរបស់កម្ពុជាបើយោងតាមរបាយការណ៍ចេញផ្សាយដោយក្រសួងទេសចរបានឲ្យដឹងថានៅឆ្នាំ2023កម្ពុជាបានស្វាគមន៍ភ្ញៀវទេសចរបរទេសប្រមាណ 5.5 លានអ្នកដែលរកចំណូលបាន 3,000 លានដុល្លារសហរដ្ឋអាមេរិកហើយនៅឆ្នាំ2024នៃឆមាសទី1កម្ពុជាបានស្វាគមន៍ភ្ញៀវទេសចរបរទេសប្រមាណ 3.3 លានអ្នកផងដែរដែលធ្វើឲ្យវិស័យសេដ្ឋកិច្ចជាតិមានការរីកចម្រើនហើយជាមួយគ្នានោះដែរក្នុងពិធីបិទបុណ្យសមុទ្រលើកទី10ក្រមអធិបតីភាពសម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ចាត់ទុកវិស័យទេសចរជាវិស័យអាទិភាពនិងជាមាសបៃតងដែលរួមចំណែកដល់ការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចតាមរយៈវិស័យទេសចរដ៏សម្បូរបែបរបស់កម្ពុជាខ្ញុំបាទនឹងលើកយកចំណុច3យ៉ាងនៃវិស័យទេសចរដែលរួមចំណែកក្នុងការបង្កើតប្រាក់ចំណូលនិងអភិវឌ្ឍសេដ្ឋកិច្ចមកបកស្រាយចំណុចទី1វិស័យទេសចរនាំឲ្យមានការរីកចម្រើននៅនឹងកន្លែងពោលគឺអភិវឌ្ឍច្នៃប្រឌិតនិងការពៀនៅតំបន់ទេសចរដែលមានស្រាប់នឹងប្រែក្លាយទៅជាតំបន់ដែលទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យទៅលេងកំសាន្តជាហោហែចំណុចទី2វិស័យទេសចរបានបង្កើតនូវសេវាកម្មទេសចរដ៏សម្បូរបែបដើម្បីទាក់ទាញភ្ញៀវជាតិនិងអន្តរជាតិឲ្យកាន់តែច្រើនដែលបង្កើតនូវឱកាសការងារបង្កើតចំណូលជូនប្រជាជនជំរុញការនាំចេញនៅនឹងកន្លែងទ្រទ្រង់កំណើនសេដ្ឋកិច្ចចូលរួមបង្កើតចំណូលជូនជាតិនិងថែរក្សាអភិរក្សវប្បធម៌និងការពារបរិស្ថានប្រកបដោយប្រសិទ្ធភាពពោះនឹងរួមចំណែកសម្រាប់បានកម្ពុជាជាប្រទេសមានប្រាក់ចំណូលមជ្ឈមកម្រិតខ្ពស់ឆ្នាំ2030និងជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់ឆ្នាំ2050ហើយនៅពេលដែលគម្រោងព្រៃជីកហ្វូណនដៃជូបានធ្វើហើយក៏នឹងទាក់ទាញភ្ញៀវទេសចរជាតិអន្តរជាតិឲ្យមកលេងកំសាន្តតាមរយៈនាវាទេសចរផងដែរចំណុចទី3វិស័យទេសចរបានជួយលើកកម្ពស់កិត្តិនាមប្រទេសជាតិអង្គវេទិកាតមួយជាទីគោរពតើមាននរណាខ្លះដែលនៅទីនេះបានទៅលេងកំសាន្តនៅប្រាសាទអង្គរវត្តនៃខេត្តសៀមរាបរបស់យើង
ពិតណាស់ខេត្តសៀមរាបជាខេត្តដែលសម្បូរដោយតំបន់ទេសចរវប្បធម៌និងប្រវត្តិសាស្ត្រនិងជាគោលដៅទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យទៅលេងកំសាន្តថែមទាំងបានជួយផ្សព្វផ្សាយនៅសម្បត្តិវប្បធម៌ប្រពៃណីទំនៀមទម្លាប់ដ៏ផូរផង់របស់ខ្មែរទៅលើឆាកអន្តរជាតិផងដែរសរុបសេចក្តីមកវិស័យទេសចរពិតជាដើរតួនាទីយ៉ាងសំខាន់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចការបង្កើតប្រាក់ចំណូលរួមចំណែកដល់ការថែរក្សាវប្បធម៌និងចូលរួមលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនផងដែរជាចុងក្រោយក្នុងនាមខ្ញុំជាគងខ្មែរសូមចូលរួមការពារអភិរក្សនិងផ្សព្វផ្សាយនៅតំបន់វប្បធម៌របស់កម្ពុជាទៅលើឆាកអន្តរជាតិហើយក្នុងនាមខ្ញុំជានិស្សិតនៃសាកលវិទ្យាល័យបេធីអន្តរជាតិសូមគាំទ្រនិងចូលរួមរាល់ដំណើរទស្សនកិច្ចសិក្សារបស់សាកលវិទ្យាល័យបេធីអន្តរជាតិដើម្បីចូលរួមលើកកម្ពស់វិស័យទេសចរក្នុងស្រុកឲ្យមានការរីកចម្រើនផងដែរសូមអរគុណBelty International University, the future of global leaders.